សូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកមហាបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាទំនងម្លេះបាទលោកសង្ឃមួយអង្គយកលេសថាបញ្ចូលសិលតាមអុកណុកដើម្បីដោះអំពើដោយប្រើល្បិចឲ្យក្មេងស្រីម្នាក់ដោះខោអាវអស់ចុងក្រោយស្រាប់តែចុចចុចបាទមកលោកសង្ឃមួយអង្គត្រូវបាននគរបាលនិងមន្ត្រីធម្មការចាប់សឹកហើយកសាងសំណុំរឿងបញ្ជូនទៅតុលាការព្រោះជននោះបានចាប់រំលោភក្មេងស្រីម្នាក់រហូតបានសម្រេចរួចប្រាប់ក្មេងស្រីនិងឪពុកម្ដាយថាបញ្ចូលសិលតាមទ្វាមាសបាទដើម្បីបណ្ដេញអំពើចេញពីខ្លួនទើបអាចជាសះស្បើយបាទហេតុការណ៍នេះបានកើតឡើងនៅក្នុងកុដិវត្តសត្ថនារាមបាទស្ថិតក្នុងភូមិអង្គសង្កែឃុំពោរំចាកស្រុកព្រៃកបាសខេត្តកែវបាទលោកជុំឈឿនអធិការស្រុកព្រៃកបាសបានឲ្យដឹងថាជនសង្ស័យឈ្មោះអែវនីហៅជើមភេទប្រុសអាយុ33ឆ្នាំបាទចំណែកឯក្មេងស្រីរងគ្រោះបាទមានអាយុ14ឆ្នាំរស់នៅស្រុកអង្គរបុរីខេត្តតាកែវបាទម្ដាយក្មេងស្រីជនរងគ្រោះបាននិយាយថាដោយមានជំនឿបាទជឿទៅលើលោកសង្ឃនឹងខ្លាំងពេកពេលដែលកូនគាត់បាទកូនស្រីរបស់គាត់មានជំងឺបាទគាត់ទាំងពីរអ្នកប្តីប្រពន្ធក៏ដប់កូនស្រីបាទទៅឲ្យលោកសង្ឃនោះស្រោចទឹកនិងដោះអំពើចេញបាទស្ត្រីនោះបានបន្តថាពេលដប់កូនស្រីទៅដល់វត្តបាទក៏ប្រាប់លោកពីជំងឺរបស់កូនស្រីបាទស្ដាប់សភាពជំងឺរួចហើយបាទលោកសង្ឃនោះក៏ហៅកូនស្រីគាត់ទៅស្រោចទឹកបាទបន្ទាប់មកក៏ឲ្យកូនស្រីរបស់គាត់បាទទៅក្នុងបន្ទប់កុដិបាទដោយនៅជុំវិញក្រែមានចងរបាំងដោយស្បង់ជុំវិញបាទចំណែកឯរូបគាត់បាទនៅអង្គុយក្បែរនោះក្រែនោះដែរបាទម្ដាយក្មេងស្រីនោះបានបន្តទៀតថានៅពេលលោកសង្ឃធ្វើសកម្មភាពបាទគាត់ក៏ឮកូនស្រីគាត់ស្រែកថ្ងោដែរតែមិនចាប់អារម្មណ៍បាទព្រោះនឹកស្មានថាលោកសង្ឃកំពុងតែដោះអំពើបាទគាត់ក៏ទ្រាំនៅស្ងៀមទៅបាទមួយសន្ទុះក្រោយមកបាទលោកសង្ឃនោះក៏ចេញមកបាទហើយប្រាប់គាត់ថាឲ្យនាំកូនស្រីមកស្រោចទឹកម្ដងទៀតជាសះស្បើយហើយបាទប្រាប់ឲ្យមកម្ដងទៀតបាទពេលគាត់នាំកូនស្រីទៅបាទឲ្យលោកស្រោចទឹកម្ដងទៀតក៏ឃើញមានឈាមប្រឡាក់នៅត្រង់គូទខោកូនស្រីបាទរបស់គាត់គាត់នឹកថាជាឈាមរដូវបាទពេលដប់កូនស្រីទៅដល់ផ្ទះវិញឃើញកូនស្រីនៅតែមានឈាមហូរអត់ឈប់បាទគាត់ទាំងពីរអ្នកប្តីប្រពន្ធក៏ដប់កូនស្រីនោះទៅឲ្យពេទ្យពិនិត្យមើលបាទទើបដឹងថាលោកសង្ឃចាប់រំលោភបាទភ្លាមៗនោះស្ត្រីជាម្ដាយក៏សួរថាហេតុអីក៏មិនស្រែកប្រាប់ម៉ែបាទកូនស្រីក៏តបវិញថាបានជានាងបាទមិនប្រាប់ម៉ែព្រោះគិតថាលោកសង្ឃនោះដោះអំពើបាទនៅចំពោះមុខសមត្ថកិច្ចបាទជនសង្ស័យបានសារភាពថារូបគេពិតជាបានចាប់រំលោភក្មេងស្រីនោះពិតប្រាកដមែនបាទប្រុសពេលក្មេងស្រីនោះស្រាតខោអាវបាទដោះអំពើរូបគេក៏ឃើញទំនងពេកបាទក៏ប្រើវិធីដេញអំពើតាមរូបភាពចាប់រំលោភបាទចេះតែមានហើយបាទ
កូនឈឺបាទគួរណាស់តែយកទៅពេទ្យបាទឲ្យពេទ្យគ្រូពេទ្យពិនិត្យមើលថាវាមានជំងឺអីបាទដើម្បីប្រើប្រាស់ថ្នាំទៅវាត្រូវបាទបើសិនជាបាទកូនមានជំងឺហើយដឹកយកទៅឲ្យលោកស្ដោះផ្លុំនេះបាទគឺវាមានគ្រោះថ្នាក់អញ្ចឹងបាទបាទអរគុណចំពោះការតាមដានស្នាមរបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជ័យលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា